បាទជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាថ្ងៃនេះមកជួបខ្ញុំទីដែរបងប្អូនថ្ងៃនេះគឺខ្ញុំអត់សុំលើកយកតកតងក្របជីបងប្អូនណាគឺជួយសុខភាពយើងច្រើនមែនទែនមិនមែនជួយតែដូចជាចំណងជើងដែលខ្ញុំដាក់បងប្អូនមិនមែនជួយជាបាល់តែជំងឺបេះដូងទេគឺវាជួយរហូតដល់ដល់មុខបងប្អូនបងប្អូនស្គាល់ក្របជីបាទក្របជីទូទូដែលយើងទិញវាសាហើយយើងដាក់មួយស្លាបព្រាទៅពីរស្លាបព្រាបាយហ្នឹងហើយវារីកបងប្អូនបងប្អូ
ចូលអពីស្លាប់ពីបាយហើយបរិភពជារឿងរាល់ថ្ងៃគឺវាជួយឲ្យសុខភាពយើងច្រើនមែនទែនបងប្អូនទៅដល់10មុខតោះអញ្ចឹងបងប្អូនមកបងប្អូនចង់ដឹងថាអត្ថប្រយោជន៍គ្រាប់ជីជួយដល់សុខភាពយើងអ្វីខ្លះបងប្អូនអាចតាមដានវីដេអូជាមួយខ្ញុំបានហើយខ្ញុំសូមនិយាយបន្តិចបងប្អូនយើងគ្រាន់តែយកគ្រាប់ជី1ទៅ2ស្លាប់ពីបាយបងប្អូនណារួចហើយយើងដាក់ទៅក្នុងកែវយើងដាក់ទឹកមួយកែវមកឲ្យវារីកហើយយើងបរិភពជារៀងរាល់ថ្ងៃគឺវាអាចជួយដល់សុខភាពរបស់យើងដល់ទៅ10មុខបងប្អូនណាអាចជួយជាបាលជំងឺផ្សេងផ្សេងដូចខ្ញុំរៀបរាប់នៅក្នុងវីដេអូតោះអញ្ចឹងបងប្អូនបើបងប្អូនចង់ដឹងតើវាជួយដល់សុខភាពអ្វីយើងខ្លះអាចតាមដានជាមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងអាចចែករំលែកចំណេះដឹងតកតងនឹងអាក្របជីគឺវាជួយដល់សុខភាពយើងគឺច្រើនមែនទែនតោះអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងអាចចែករំលែកជាមួយបងប្អូនកុំឲ្យបងប្អូនមើលខួសឬក៏មើលរំលងក្របជីតើអត្ថប្រយោជន៍ក្របជីគឺវាជួយដល់សុខភាពអ្វីយើងខ្លះតោះតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទអត្ថប្រយោជន៍10យ៉ាងនឹកស្មានមិនដល់របស់ក្របជីចំពោះសុខភាពរាងកាយបើសិនអ្នកញ៉ាំជារៀងរាល់ថ្ងៃក្របជីផ្ទុកទៅដោយអសារធាតុចិញ្ចឹមនិងផ្ដល់អត្ថប្រយោជន៍ផ្សេងផ្សេងដល់សុខភាពវាផ្ទុកទៅដោយអសារធាតុចិញ្ចឹមខ្ពស់ហើយមានផ្ទុកកាឡូរីទាបវាអាចត្រូវបានគេចាត់ទុកជាអាហារជំនួយសុខភាពល្អបំផុតនៅលើពិភពលោកក្របជីបានផ្ដល់អត្ថប្រយោជន៍សំខាន់ដល់រាងកាយនិងខួរក្បាលក្របជីជួយកាត់បន្ថយកម្ដៅក្នុងរាងកាយជួយព្យាបាលជំងឺទឹកនោមផ្អែមនិងជំងឺទល់លាមកឡើងជាតិអាស៊ីតនិងធ្វើឲ្យស្បែកមានសុខភាពល្អក្របជីផ្ទុកទៅដោយសារធាតុអាស៊ីតអាល់ហ្វាដែលអាចជួយជំរុញដល់កោសិកាការរំលាយជាតិខ្លាញ់ក្នុងប្រព័ន្ធរំលាយអាហារក្រៅពីវាបានផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សុខភាពតែវាក៏អាចមានប្រសិទ្ធភាពព្យាបាលបញ្ហាតាក់ទងនឹងស្បែកវត្តមាននឹងវីតាមីនក្នុងក្របជីអាចជួយរក្សាសុខភាពសក់និងស្បែកទី1លើកកម្ពស់សុខភាពឆ្អឹងឲ្យកាន់តែប្រសើរឡើងក្របជីគឺជាសម្បូរទៅដោយអសារធាតុអរ៉ែផ្សេងផ្សេងដែលត្រូវគេបានស្គាល់ដោយអសារទួលនីតិរបស់ពួកវាចំពោះសុខភាពឆ្អឹងនិងអាការសម្បូរកាលអខ្យូមជាពិសេសក្របជី25ក្រាមមានផ្ទុកកាលអខ្យូម157មីលីក្រាមដែលលើពីបរិមាណកាលអខ្យូម100មីលីក្រាមនៃទឹកដោះគោទី2ថែរក្សាសុខភាពថ្មិញវាជាកាលអខ្យូមដែលដើរតួនាទីយ៉ាងសំខាន់ជួយដល់ឆ្អឹងរឹងមាំដែលទ្រទ្រង់សុខភាពមាត់ធ្មេញបានល្អលើសពីនេះទៅទៀតគឺជាសារធាតុចិញ្ចឹមមូលដ្ឋានគ្រឹះដែលមាននៅក្នុងក្របជីមួយជំរុញការរំលាយអាហារសារធាតុម៉ាក់អខ្យូមពូសឺអនុកនិងអមងកានេះសម្រាប់ការលូតលាស់ធ្មេញឲ្យរឹងមាំបីកាត់បន្ថយហានិភ័យនៃជំងឺទឹកនោមផ្អែមសារធាតុខ្លាញ់មិនឆ្អែតជាតិសរសៃនិងប្រូតេអ៊ីនត្រូវបានគេដឹងថាជាអ្នកធ្វើនិយតកម្មល្អនៃកម្រិតជាតិស្ករក្នុងឈាមក្រសួងកសិកម្មសហរដ្ឋអាមេរិកបានចាត់ទុកថាក្របជីគឺជាអាហារដែលមានអត្ថប្រយោជន៍ល្អបំផុតមួយដែលអ្នកអាចប្រើប្រាស់ដើម្បីព្យាបាលជំងឺទឹកនោមផ្អែម4អាការពីជំងឺទល់លាមកក្របជីសម្បូរទៅដោយសារធាតុសរសៃដែលរួមចំណែកដល់អាការធ្វើឲ្យប្រសើរឡើងនៅការរំលាយអាហារលើសពីនេះទៅទៀតដោយសារជាតិសរសៃមិនអាចរំលាយបានក្របជីមានពពកវាខ្លាយជាជែលនៅពេលដែលវាមានតំណាក់តំណងជាមួយទឹកសារធាតុនេះធ្វើឲ្យប្រសើរឡើងនៅចលនាពោះវៀនដូច្នេះអាការពីការទល់លាមកប្រាំជួយជំរុញការរំលាយអាហារក្របជីមានវីតាមីន B ខ្ពស់ជួយបង្កើនល្បឿនមេតាបូលីសលើសពីនេះទៅទៀតសម្បូរទៅដោយ Omega 6
ពួកវាអាចជួយឲ្យរាងកាយស្រូបឲ្យយកវីតាមីនរំលាយអាហារជាតិខ្លាញ់ផ្សេងផ្សេងដែលអាចជួយដល់ការសម្រកទម្ងន់បាត់បង់15គីឡូក្រាមក្នុងមួយខែគឺជាអរម៉ូនចំនួន2ដែលទទួលខុសត្រូវចំពោះការគេងលក់ស្រួលពួកវាត្រូវបានផលិតដោយអាស៊ីតអាមីណូហើយចាប់តាំងពីក្របជីមានទុកសារធាតុពួកវាជំរុញឲ្យការគេងលក់បានស្រួល7ជួយឲ្យទ្រទ្រង់សុខភាពបេះដូងអូមេកា3និងអូមេកា6ដែលមាននៅក្នុងក្របជីជួយកាត់បន្ថយកូឡេស្តេរ៉ុលក្នុងឈាមការរលាកនិងកាត់បន្ថយសម្ពាធឈាមសារធាតុទាំងនេះចូលរួមចំណែកនិងជួយឲ្យទ្រទ្រង់សុខភាពបេះដូងបានយ៉ាងល្អ8ជួយការបង្កើនធម្មពលវីតាមីន B ជាតិដែកអសង្កសីនិងម៉ាអញ្ញេខ្យូមគឺជាសារធាតុដែលមាននៅក្នុងក្របជីដែលជួយជំរុញធម្មពលរបស់អ្នកអ្នកគ្រាន់តែបន្ថែមក្របជីទាំងនេះនៅក្នុងភេសជ្ជៈដែលជួយចិត្តដើម្បីរីករាយនឹងធម្មពលពេញមួយថ្ងៃ9ជួយពន្យាភាពចាស់មានសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ក្របជីជួយថែរក្សាស្បែកក៏ដូចជាទប់ស្កាត់ការខូចខាតណាមួយលើសពីនេះទៅទៀតវីតាមីន E ដែលក្របជីមានរួមចំណែកដល់សុខភាពពន្យាភាពចាស់ទី10ជួយសម្រកទម្ងន់ជាតិសរសៃនៅក្នុងក្របជីដែលផ្ដល់ឲ្យយើងនៅសកម្មភាពថាឆ្អែតបានយូរជួយក្នុងការកាត់បន្ថយចំណង់អាហារនិងជាមួយនឹងការសម្រកទម្ងន់លើសពីនេះក្របជីជួយពង្រឹងពេលពពួកវាស្រូបយកទឹកដែលរួមចំណែកដល់ការថយចុះចំណង់អាហារគ្រាន់តែបន្ថែមក្របជីមួយឬស្លាបព្រាបាយទៅក្នុងទឹកមួយកែវគួរឲ្យសពហើយញ៉ាំវាក្របជីក៏មានសមត្ថភាពដុតបំផ្លាញក្បាលពោះផងដែរបាទអរគុណបងប្អូនដែលតែងតែគាំទ្រហើយនឹងតាមដានវីដេអូរបស់ខ្ញុំជារៀងរហូតមកបងប្អូនណាសង្ឃឹមថាបងប្អូនយល់បងប្អូនណាអត្ថប្រយោជន៍នៃក្របជីអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបងប្អូនណាវីដេអូខ្លះគឺខ្ញុំថតជាសកម្មភាពដើរដំណើរកំសាន្តតាមមាត់សមុទ្រតាមព្រៃភ្នំអញ្ចឹងសង្ឃឹមថាបងប្អូនយល់គឺខ្ញុំចង់មកចែកជាចំណេះដឹងតាក់ទងដំណើរកំសាន្តធ្វើឲ្យបងប្អូនមិនដែលអារម្មណ៍ព្រោះសម័យនេះបងប្អូននឹងស្រាប់ហើយគឺសម័យកូវីដបងប្អូនមិនអាចដើរទៅណាឆ្ងាយមិនអាចដើរលំហែកំសាន្តទៅខាងណាឆ្ងាយឆ្ងាយព្រោះអីខ្លាចឆ្លងជំងឺអញ្ចឹងបងប្អូនអាចទស្សនាវីដេអូរបស់ខ្ញុំបានខ្ញុំអាចធ្វើឲ្យតាក់ទងពីសុខភាពហើយនឹងដំណើរកំសាន្តខ្លះខ្លះចែករំលែកជូនបងប្អូនបាទអញ្ចឹងអរគុណបងប្អូនចាំមកជួបខ្ញុំនៅវីដេអូក្រោយបាទបាយបាយ